្រូធ្លាប់មើលរឿងអេចអេនអេចអត់ងកោនោះនោះចាក់ដល់ផ្លៅហ៎ Drop it អូខេបាទសូមគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអីថ្ងៃនេះខ្ញុំបានដល់ប៊ូត្រូលបាទក៏ធ្វើតាមការសន្យាបាទកាលពីប្រហែលថ្ងៃមុនបាទនេះជាម្សិលមិញបាទម្សិលមិញក៏ប្រហែលជាម្សិលមិញបាទខ្ញុំក៏បានផុសនៅក្នុង YouTube របស់ខ្ញុំបាទក្នុង account YouTube ប៊ូត្រូល Gaming បាទខ្ញុំក៏ផុសថាខ្ញុំអរគុណបងប្អូនទាំងអស់គ្នានៅសម្រាប់ 100k subscribe ជិយបាទហើយខ្ញុំពិតជាអរគុណបងប្អូនទាំងអស់គ្នាមែនទែនបាទសម្រាប់នៃការតាមដានក៏ដូចជាទស្សនាវីដេអូរបស់ខ្ញុំបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលជួយគ្រប់គ្រងហ្នឹងបាទបាទហើយខ្ញុំក៏បានផុសថាខ្ញុំនឹងធ្វើជាវីដេអូ Q&A បាទហើយបងប្អូនទាំងអស់គ្នាក៏មានគាត់ comment ច្រើនដែរបាទដូចជា190ជាង comment ហ្នឹងបាទហើយខ្ញុំបានដកស្រង់ដូចជា comment មួយចំនួនដែរបាទដែលអ្វីពីច្រើនគាត់សួររឿងដដែលបាទសួរដូចគ្នាបាទអញ្ចឹងខ្ញុំក៏ដកស្រង់មកបាទបាទហើយសម្រាប់ប្រោទី1បាទឈ្មោះថាខ្មែររីមិចញូបាទប្រោផ្លោកប្រវែងប៉ុន្មានម៉ែត្រអីប្រោដុតដល់ហើយបាទហើយដូចតែគ្នាប្រោបាទផ្លោកខ្ញុំដូចតែគ្នាអេខ្វះសំណួរសួរណាស់ប្រោបាទឥឡូវយើងជួបមួយទៀតបាទឈ្មោះថាមីស្ទ័រខ្មែរមីស្ទ័រ KX បាទប្រោធ្លាប់ចាប់គុកអត់អីប្រោអត់ខ្វះសំណួរសួរណាប្រោអត់ដែរទេបាទខ្ញុំអត់ដែរចាប់គុកឯងបងប្អូនអើយអត់ដែរធ្វើអីខុសច្បាប់ទេបាទឥឡូវយើងជួបជាមួយនឹងមួយទៀតបាទឈ្មោះវិចិត្រអភិសាលប្រោធ្លាប់ប្រោធ្លាប់គេរំលោភអត់ប្រោធ្លាប់គេរំលោភដូចអត់ដែរមានទេបាទអត់ដែរវាមិនដែររំលោភខ្ញុំរំលោភគេបាទនិយាយលេងទេបាទអេសំនួរសំនួរដល់កលសំនួរចាក់ដល់ផ្លោកអស់សំនួរបាទឥឡូវយើងចូលនឹងសំនួរមួយទៀតបាទឈ្មោះថាប្រូអខេមរីមិចអភិសាលបាទប្រូមានអារម្មណ៍មិនដែរដែលបាន 100k subscribe បាទអូខ្ញុំមានអារម្មណ៍ថាសុបាយចិត្តមែនទែនបាទគឺសុបាយចិត្តក៏ដូចជាអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺសុបាយចិត្តមែនទែនណាហើយសឹងថាបងប្អូនទាំងអស់គ្នាទៅមើលស៊ីអីម្ល៉េះ Oh no ហើយទៅមើលស៊ីអីបងប្អូនទាំងអស់គ្នាឥឡូវយើងជួបជាមួយនឹងខមមិនមួយទៀតបាទឈ្មោះថារីឈីឡូអញ្ចឹងរីឈីឡូអញ្ចឹងបងប្អូនទាំងអស់គ្នាប្រូដែលលេងស្រាតខោតបាទអារឿងលេងស្រាតខោហ្នឹងកាលពីនោះទុយទុយបាទដល់ឥឡូវហ្នឹងលេងស្រាតខោលេងកើតលេងកាលអានោះទុយលេងតែយ៉ាងណាពីមេឃភ្លៀងមកហ្នឹងមានស្លេកលីអូមានអីបោកផ្លែបាទជាស្រ័យបាទអារឿងហ្នឹងពីណាគេធ្លាប់លេងនេះបាទតាំងអ្នកសួរទាំងខ្ញុំធ្លាប់លេងនេះតែគ្នានេះបាទឥឡូវយើងជួលខមមិនមួយទៀតបាទប្រូប្រើទូរស័ព្ទម៉េចអីបាទខ្ញុំប្រើអានេះS8 Plus បាទហើយមួយទៀត S7 នេះបាទខ្ញុំមានទូរស័ព្ទល្អប្រើទេបងប្អូនអើយបាទឥឡូវជួបខមមិនមួយទៀតបាទប្រូដែលចូល KTV អត់អូ no និយាយតាមត្រង់ហ្មងបាទតាំងពីទូចមកដល់ឥឡូវគឺខ្ញុំធ្លាប់ចូល KTV ចំនួន4ដងហើយបាទហើយមិនមែនចូល KTV ធំៗបាទជាលក្ខណៈគ្រួសារបាទព្រោះខ្ញុំសូវចូលចិត្ត
អាខាងចឹងចឹងប្រហែលចឹងណាតែថាយើងវាសុភាពបរោះអូខេបាទឥឡូវយើងចូលខមិនមួយទៀតបាទឈ្មោះថាសូរិយាអឺសូសូរិយា KPS ប្រទឡប់មើលរឿង HNHR ងល់កោនោះនោះចាក់ដល់ផ្លោបាទបាទយទៅនិយាយមិនលាក់បាយបាទធ្លាប់មើលទេបាទតែវាមិនញឹកញយប៉ុន្មានទេបាទវាធ្លាប់មើលវាអរិយថាមិនញឹកញយក៏បានទេបាទវាញឹកដែរបាទហើយបើនិយាយរាប់រាប់ផ្លិចបាទចិត្ត2លានដុល្លារអូខេឥឡូវយើងចូលសំណួរមួយទៀតអឺអាស៊ីណូចុះដូចផ្លិចបាត់ហើយបងប្អូនអើយខ្ញុំដឹងខ្ញុំអស់ស៊ីណូហើយឡងខ្វះសំណួរសួរដល់ប្រូអើយប្រូបាទគាត់ឈ្មោះថាប្រូរីតរីតKT No No Song Remix ហ្នឹងបាទឈ្មោះហ្នឹងម៉ែចិត្ត4ម៉ែត្រទេបាទបាទឥឡូវចូលខមមិនមួយទៀតបាទប្រូរាល់ថ្ងៃហ្នឹងក្រៅពី YouTube ប្រូមានការងារផ្សេងអត់បាទអឺការពីមុនខ្ញុំធ្លាប់ធ្វើការបាទតែពេលមករយៈនេះដោយសារតែខ្ញុំធ្វើអានេះវាច្រើនដែរអញ្ចឹងហើយខ្ញុំធ្វើ game ដូចផងអញ្ចឹងខ្ញុំខ្ជិលធ្វើការហាឡាឥឡូវក៏ខ្ញុំធ្វើជា YouTube តែហើយតែការងារខ្ញុំធ្វើការងារនៅផ្ទះខ្ញុំបាទអញ្ចឹងវាបន្តមិនសមទេបាទអឺឈ្មោះហេងខ្មែរបាទអឺកាលបងយកប្តីអីរកហើយសំណួរចាក់ដល់ដល់ផ្លោកបាទអត់យកទេបាទប្តីចង់យកប្រពន្ធបាទឥឡូវយើងចូលសំណួរមួយទៀតបាទហើយឈ្មោះថាលីសាបាទអឺបងកាលណាបងបង្ហាញមុខអឺហើយរកវីដេអូរបស់បងពិបាកអត់បាទនិយាយថារឿងមុខហ្នឹងចាំមើលឱកាសល្អបាទឱកាសល្អខ្ញុំនឹងបង្ហាញមុខបង្ហាញផ្លោកតែម្ដងបាទរកយីលីបាទហើយការរកវីដេអូរបស់ខ្ញុំវាពិបាកដែរបងអូទាំងអស់គ្នាបាទដោយសារតែវីដេអូបើថាដូចជាហ្គេមបាទមួយហ្គេមគឺយើងត្រូវរិកកອດហ្នឹងយើងបញ្ចូលសលេងផងអញ្ចឹងយើងរិកកອດវាយូរដែរម៉មយើងបានរៀងលេងល្អអញ្ចឹងណាពេលខ្លះអសិស្រ័យពេលខ្លះហ្នឹងចូលទៅងាប់ចូលទៅងាប់ចូលទៅងាប់ហើយពេលខ្លះគាត់ហប់លើឆាតយូរមកងែគាត់ចូលមកវឺតអានោះតចាំផ្លោកផ្លាត់ហើយណាក់លើឆាតយូរមកបាទហើយបើនិយាយថារឿងពិបាកហ្នឹងវាបាក់វាធ្វើអីក៏បាក់បងប្អូនទាំងនេះបាទជឿខ្ញុំបាទធ្វើអីក៏វាពិបាកដែរបាទអឺយើងគាត់ថាការយើងដែលយើងយកលុយពីគេវាមិនជាការស្រួលទេបាទស្អីក៏ដោយបងប្អូនទាំងនេះបាទបាទឥឡូវយើងចូលខមមិនមួយទៀតបាទឈ្មោះសំអឿនបាទសំអឿនបាទប្រទឡប់វាយសាយអត់ត្រូវតែឆ្លោចចំដល់ហើយប្រអើយឥឡូវសំណួរហ្នឹងសុំអត់ឆ្លោចហើយឥឡូវគេថាខ្ញុំអត់បានមើលបាទបាទឥឡូវសុំឡងវិញបាទឥឡូវសុំឡងមួយបាទបាទឥឡូវចូលឡើងសំណួរឈ្មោះថា Mr. Remix បាទប្រធ្លាប់បាញ់ជីងចោតអីដល់កោសំណួរបីដាសំណួរបាទអីដុតដាស់ប្រអើយដូចខ្វះសំណួរសួរចឹងបាទឥឡូវយើងចូលនឹងសំណួរមួយទៀតបាទឈ្មោះថាប្រសាបាទអើសុំមើលរុនគូតតិចមើលប្រូអីកោងងសបីដាសំណួរអើសុំមើលរុនគូតបាទ
អើយបាច់មើលបានទេប្រូឥឡូវសុំមកឥឡូវសុំបាច់មើលមកអូខេឥឡូវយើងចូលខមមិនមើលទៀតឈ្មោះថាអីគេប្លាតអញ្ចឹងប្លាតមែនពុត្រុលអើយឥឡូវប៉ុន្មានកេះស្វឹងបាទនិយាយតាមត្រង់ហ្នឹងខ្ញុំរឿងថាផឹកស្រាខ្ញុំវាថាវាមិនការចូលចិត្តមកប៉ុន្តែវាធម្មតាដូចគេតែឯងបាទហើយអញ្ចឹងមិនដល់ទេបាទមិនដល់កេះបាទតែ3កំប៉ុងហ្នឹងគឺមានអារម្មណ៍ថាស្វឹងហើយបាទផឹកបានច្រើនឥឡូវបងប្អូនឥឡូវ3កេះផឹកម្នាក់ឯងផឹកលេងអើឥឡូវទៅនិយាយលេងបាទនិយាយតាមត្រង់ដូចជា3កំប៉ុងចង់សើបាទបាទឥឡូវចូលខមមិនមួយទៀតបាទប្រូត្រូលប្រហែលអ្នកប្រូរាល់ថ្ងៃហ្នឹងគឺខ្ញុំធ្វើម្នាក់ឯងបាទធ្វើតែម្នាក់ឯងបាទត្រូលតែម្នាក់ឯងចាការបញ្ចូលសលេងហ្នឹងគឺតែម្នាក់ឯងបាទបាទឥឡូវយើងចូលខមមិនមួយទៀតបាទប្រូធ្វើ YouTube ប្រហែលឆ្នាំហើយបាទយទៅ YouTube ហ្នឹងគឺខ្ញុំធ្វើចាប់ដើមតាំងពីឆ្នាំ2016បាទខ្ញុំធ្វើនៅក្នុង channel ធំរបស់ខ្ញុំឈ្មោះថា The Troll Cambodia បាទហើយរីឯ channel game នេះតើមករយៈពេលប្រហែលជា3ខែបាទ3ខែជាងទេបាទបាទ3ខែជាងមកដោយសារតែខ្ញុំបានចិត្តយងពីអា channel ធំក៏ដូចជាបងអូនទាំងអស់គ្នាក៏ធ្លាប់ស្គាល់អញ្ចឹងហ្នឹងក៏បានចុចសັບមកក៏បានជួយសັບអ្នកមួយបាទអូខេបាទឥឡូវយើងចូលសំណួរមួយទៀតបាទសំណួរមួយទៀតបាទបងអាយុប៉ុន្មានបាទឆ្នាំថ្មីនេះខ្ញុំអាយុចូល24ទេបងអូនទាំងអស់គ្នាចូល25បាទចូល25ឆ្នាំថ្មីនេះបាទបាទក៏ឈ្មោះថាក្មេងតូចបាទក៏ឈ្មោះក្មេងតូចបាទអូខេឥឡូវយើងចូលនឹងសំណួរមួយទៀតបាទតើប្រូចូលចិត្តហ្គេមអីបាទយាយតូចហ្គេមខ្ញុំប្របាព្រោះខ្ញុំមិនសូវដែរសូវចូលចិត្តលេងម៉ាបាទនិយាយតាមត្រង់បើថាប៉ុន្តែបើហ្គេមដែលចូលចិត្តគេគឺ PUBG បាទខ្ញុំអាសាលេង PUBG អញ្ចឹងតែបើឲ្យខ្ញុំបាញ់រូលបាញ់អីបងអូនតូនឌីដូចអត់ចេះលេងម៉ាបាទដូចកង់មួយរូលហ្នឹងបាទអាយដែលច្រើនរូលខ្ញុំចូលលេងតាម record បងប្អូនទាំងនេះដែលគាត់សំណពអញ្ចឹងណាអញ្ចឹងគឺខ្ញុំលេងទៅតែបើថាហ្គេមដែលខ្ញុំលេងទៅច្រើនគឺលេងតែ PUBG បាទលេងតែ PUBG បាទហើយ PUBG យូរទៅហងៃកុំសូវបានលេងមកបាទជូនកាយ2 3ថ្ងៃទៅចូលលេងម្ដងហើយទៅពេលអញ្ចឹងបាញ់យទឹកដៃយើងវាមិនសូវខាត់ដូចគេអញ្ចឹងបាទឥឡូវយើងចូលនឹងសំដួលមួយទៀតបាទឈ្មោះថា Mr. ធីរិតបាទតើពេលបងហត់ណាស់បងគិតថាចង់ឈប់ធ្វើ YouTube ទេបាទនិយាយទៅកាលពីមុនបាទពីមុនខ្ញុំគិតថាអញ្ចឹងដែរខ្ញុំគិតថាពេលដែលខ្ញុំវាហត់ពេកខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ឈប់ធ្វើវីដេអូបាទកាលហ្នឹងដូចជាខ្ញុំខានចេញវីដេអូមួយរយៈដូចជាចូល2ខែបាទកាលហ្នឹងយូរប្រហែលឆ្នាំ2016បាទតែក្រោយមកខ្ញុំក៏មានអារម្មណ៍ថាព្រោះថាការដែលយើងស្រឡាញ់អញ្ចឹងណាចង់ពេលដែលយើងធ្វើខ្ញុំធ្វើមិនដែរខ្ញុំគិតថាខ្ញុំរំពឹងថាធ្វើបានលុយបាទគឺខ្ញុំគ្រាន់តែបង្កើត YouTube ឲ្យទៅហើយហើយអាជាសើបង្កើត YouTube ឲ្យទៅហើយហើយឲ្យតែមាន YouTube ដូចគេបាទប៉ុន្តែក្រោយមកការកាត់ខំរបស់យើងវាតែងវានឹងផ្ដល់ជាផលប្រយោជន៍ឲ្យយើងបាទអញ្ចឹងអ្វីដល់ឲ្យតែយើងព្យាយាមយើងព្យាយាមយើងតាំងចិត្តធ្វើថ្ងៃណាមួយយើងនឹងជោគជ័យវាមិនខានទេបាទឥឡូវខ្ញុំមិនថាខ្ញុំជោគជ័យបាទគ្រាន់ថាយើងវាមានការគ្រប់គ្រងបាទអញ្ចឹងណាអញ្ចឹងក៏ចឹងបាទវាមិនជោគជ័យរលុយបាទរាប់ម៉ឺនរាប់ពាន់ឡាដូចគេទេបាទវាមករស់បាទឥឡូវយើងចូលសំណួរមួយទៀតបាទ
ឈ្មោះអាដកចំអឺតើប្រូស្រឡាញ់ស្រីតាំងពីអាយុប្រហែលបាទអឺបើនិយាយទៅខ្ញុំនិយាយលាក់បាំងបាទនិយាយតាមត្រង់សិនតែម្ដងបាទខ្ញុំមកធ្លាប់ស្រឡាញ់កូនគេបាទតាំងពីរៀនថ្នាក់ទី7បាទថ្នាក់ទី7បាទតែស្រឡាញ់គាត់ណាស្រឡាញ់ធម្មតាលួនធម្មតាមកលួចស្រឡាញ់មិនដែលនិយាយចូលគេបាទអញ្ចឹងយើងវាកលាំងវាជំនាន់ហ្នឹងយើងនៅថាយើងបរោះសុភាពបរោះបាទអូនណៃអរិយឡូវហើយកប់អាបាទនិយាយលេងទេបាទឥឡូវយើងចូលសំដៅមួយទៀតបាទឈ្មោះថាអឺមីស្ទ័រប៉ាណាបយស៊ីនពូលអូឈ្មោះម៉ែឈ្មោះប្រូអើយប្រូអឺតើបងធ្វើ YouTube មានការលំបាកអ្វីខ្លះហើយបងអញចង់អឺហេតុអ្វីបងចង់ធ្វើ YouTube អូបាទមិញដូចអាការលំបាកហ្នឹងនិយាយហើយបាទដូចខ្ញុំនិយាយពីដំបូងអញ្ចឹងបាទ YouTube មិនមែនទៅគឺខ្ញុំធ្វើដំបូងឡើងគឺខ្ញុំមិនមែនថាចង់ធ្វើឯម៉ាគាត់ថាខ្ញុំចង់ឲ្យមាន YouTube ចង់ឲ្យមាន account YouTube អញ្ចឹងដោយសារខ្ញុំមាន page ពីមុនខ្ញុំធ្លាប់ធ្វើ troll ឡងតាំងពីឆ្នាំ2014ខ្ញុំធ្វើតាំងពី page ខ្ញុំអាលីអាលុតម្ដងខ្ញុំចាប់ដើមម្ដងទៀតអញ្ចឹងណាអញ្ចឹង YouTube តាំងឆ្នាំ2016ឯងអញ្ចឹងមានថាការ troll របស់ខ្ញុំ2ឆ្នាំទើបចាប់ដើម YouTube ឯងហើយដូចខ្ញុំនិយាយមែនថាការធ្វើ YouTube វាគ្រាន់ណាអ្វីដែលខ្ញុំចង់ឲ្យមានបាទចូលសំណួរមួយទៀតបាទឈ្មោះថាខ្មែរខ្មែរប្រូទៅរៀនធ្លាប់វាយគេអត់ប្រូអត់ដែរទេបាទខ្ញុំអត់ដែលមិនដែលវាយគ្នាទេបាទនិយាយទៅគឺអត់ដែលសោះហ្មងបាទព្រោះអ្នកដើមរបស់ខ្ញុំពីច្រើនខ្ញុំអត់ចូលចិត្តអ្នកដែលអួតអាងវាយគ្នាចាក់អីអត់ទេបាទតាំងពីទូចដល់ធំបាទអ្នកដែលមិត្តភក្តិដើមរបស់ខ្ញុំពីច្រើនដែលថាគាត់រៀងសុភាពដូចគ្នាអញ្ចឹងណាអញ្ចឹងគឺយើងដល់ពេលចាញ់លេងចាញ់អីទៅយើងនិយាយរឿងការងារអីអឺមិននិយាយរឿងការងារនិយាយនិយាយបែបរឿងកំ្លែងនិយាយអញ្ចឹងណាវាថាយើងវាមិនជាអំឡុកបែបក្មេងពេលទៅសាលាទៅអីយើងអួតអាងអីណាមានពួកម៉ាក់មានអីច្រើនទូដល់អឺអីខ្ញុំអត់ចេះអញ្ចឹងខ្ញុំភ័យច្រើនគឺខ្ញុំត្រូវអង្គុយលេងនិយាយរឿងកំ្លែងនិយាយអីមួយមិត្តភក្តិអីអញ្ចឹងបាទបាទហើយសំដុំទៀតឈ្មោះថាគឹមលៀងបាទបងនៅខេត្តណាស្រុកណាបាទអឺខ្ញុំនៅខេត្តតាកែវបាទនៅស្រុកត្រាំកក់បាទអាហ្នឹងស្រុកកំណើតបាទខ្ញុំនៅស្រុកត្រាំកក់បាទបាទសន្ទុំមួយទៀតបាទឈ្មោះថាអឺគិនដាវ៉ែនបាទអឺប្រូពេលណាបង្ហាញមុខពិតឲ្យខ្ញុំបានស្គាល់អូខ្ញុំនិយាយឲ្យមិញបាទអសូវរីបាទនិយាយឲ្យមិញបាទអឺថ្ងៃណាមួយខ្ញុំនឹងបង្ហាញបាទប៉ុន្តែចាំពេលវេលានឹងដល់សិនបាទបាទអស់លីងហើយបាទសម្រាប់វាអស់លីងបាទខ្ញុំបានសម្រាប់តែប្រហែលសម្ដួលហ្នឹងបាទហើយជាចុងក្រោយខ្ញុំមកដល់បន្ទោលបាទក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូនេះបាទក៏ដូចជាបងប្អូនទាំងអស់គ្នាដែលបានជួយគាំទ្រខ្ញុំតាំងពី Channel Electro Cambodia ហើយនឹងបន្ទោល Gaming បាទហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅគាំទ្របាទហើយពេលមានចំណុចខ្វះខាតឬបងអូនមិនពេញចិត្តអ្វីមួយនិយាយទៅគឺខ្ញុំចង់ទៅច្រើនគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំអាអញ្ចឹងអ្វីដែលបងប្អូនគិតថាខ្ញុំធ្វើទៅមានការវារៀងឆ្កងឬវាភ្លាវឬវាសំដៅឬវាមិនខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាខមមិននៅខាងក្រោមដើម្បីខ្ញុំយកមកកែតម្រូវបាទនិយាយទៅការខមមិនបងប្អូនទាំងអស់គ្នាគឺខ្ញុំបានអានទាំងអស់តាំងពី channel ធំហើយនឹង channel នេះ channel ពុត្រូល gaming គឺខ្ញុំអានទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអាចខមមិននៅខាងក្រោមបានបាទគឺខ្ញុំពេញចិត្តមែនទែនចង់ឲ្យបងអូនពេលដែលខ្ញុំផុសវីដេអូចង់ឲ្យបងអូនទាំងអស់គ្នាបញ្ចេញមតិអញ្ចឹងដូចជារឿងខ្លះដូចជា
ឧទាហរណ៍ថារឿងនៅក្នុង channel The True Cambodia អញ្ចឹងពេលខ្លះខ្ញុំខ្ញុំមិនដឹងថាភាកមុខខ្ញុំត្រូវតឲ្យខ្លះប៉ុន្តែមានបងប្អូនខ្លះគាត់ comment នៅខាងក្រោមអញ្ចឹងគាត់ថាគាត់ comment ខ្ញុំគាត់ថាអានតែចំណងជើងខ្ញុំអាចគិតចាញ់ភ្លាមជឿមួយរឿងភ្លាមអញ្ចឹងគាត់ថា comment បងប្អូនទាំងអស់គ្នាមិនអត់ប្រយោជន៍ទេព្រោះការ comment ធ្វើខ្ញុំសប្បាយចិត្តហើយអាចធ្វើខ្ញុំនឹងដូចជា channel game ដូចជា channel ឯហ្នឹងគេដែលបងប្អូន comment ថាខ្ញុំលេងហ្គេមទេលេងហ្គេមនោះលេងចេះលេងចុះគឺខ្ញុំនឹកឃើញភ្លាមភ្លាមខ្ញុំអាចធ្វើជូនបានដំណងបាទបាទហើយរឿងហ្នឹងគឺតែចឹងបាទអីជាចុងក្រោយបាទខ្ញុំសូមអរគុណមែនតើហើយនិយាយតដាតឡាលទៀតបាទបាទអរគុណដែលគាំទ្រទាំងអស់គ្នាបាទហើយខ្ញុំបាទពូត្រូបាទក៏សូមអរគុណបាទសូមជម្រាបលាបាទអូបាទផ្លេចជូនពរបាទសូមជូនពរបងទាំងអស់គ្នាបានសុខសប្បាយហើយនឹងអ្នកដែលអត់ទាន់មានសង្សារសូមឲ្យមានសង្សារច្រើនច្រើនមកស្អាតស្អាតបាទបាទអូខេបាទសូមជម្រាបលាបាយបាយ